បាទសួស្តីទាំងអស់គ្នាចឹងឯនឹងយើងមកលេងនៅអូរ៉ូមីសបាទនាំទាំងអស់គ្នាទៅមើលអូខេនេះលោកប៉ាខោពីសិនបងប្រុសគាត់កំពុងតែថតហើយគាត់កម្រងនឹងតែញតែញហើយសញ្ញាគាត់កម្រងនឹងតែញបាទអូអានេះខ្ញុំថតរបស់ហើយដែរអត់តែទៅសុខមិនមានមានបងតាមទៅហ្នឹងតាមទៅហ្នឹងតាមអំដែលនឹងមកហើយដល់មកទីស៊ីស៊ីស៊ីបាត់ទៅជិនពេជ្រលុយហ៎ចំមកបងទៅមីនេះបងកៅនេះពេញបានទេហ៎ថតហ្នឹងធ្វើ Facebook ហ្នឹងលុយកំតាមខ្ញុំអត់យ៉ាងគេមេទៅណាអត់ហើយHello. Hello. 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 ចាំមើលតិចទៀតឃើញហ៎